បាទជម្រាបសួរពុកម៉ែបងប្អូនអរគុណបាទស្វាគមន៍មកកាន់ Channel Thai Family ចាយដល់យើងមើលគូបតា RT 140បាទដេកកូនហោកំផិនតា AT 140បាទបងប្អូននេះបាទបាទតួឈោមួយតួឈោតម្លៃវាតែ5លានជាងទេបងប្អូនណា5លានជាងបាទតួឈោបាទ5លានក្រាស់បាទតួឈោលេខកូដរបស់វាគឺ67ណាបាទ67ហើយកាឡាកង់វាមកប្រើប្រាស់បានអត់បញ្ហាទេប៉ណ្ណឹងណាអេមហើយបាទតប្រើមួយឆ្នាំ2ឆ្នាំទៀតទៅបាទអត់បញ្ហាទេបាទ AT 100សាយបាទម៉ាស៊ីនរើហើយហើយបាទម៉ាស៊ីនរើហើយហើយរៀបចំមកស្អាតជូតហើយអស់ហើយបងប្អូនហត់តែយកទៅចាំមកប្រើទេបាទ AT 140នេះគឺកញ្ចក់អីមកស្អាតអស់ហើយបាទបងប្អូនរយណាបានមករៀបចំឲ្យមកស្អាតជូតជូតអស់ហើយណាបាទបងប្អូនណាបាទចាំតែប្រើប្រាស់តែម្ដងណាបាទចាំតែប្រើប្រាស់ចាំតែប្រើប្រាស់ទៅបងប្អូននេះបាទនេះ AT 140ចុយយ៉ាត្រាអស់បាទអូខេបាទនេះ AT 140បាទបងប្អូនចង់បានតម្លៃតុនតុនណាបាទតួឈោតែ5លានជាងទេបងប្អូនអស់គ្នាបាទតួឈោ5លានជាងបាទគូបតា AT 140អាក្រូបនេះគឺយើងអត់វាអត់មានក្រូបដាក់ចឹងយើងខ្ចីបោះ165ដាក់សិនបាទអូខេបាទអូខេ AT 140បងប្អូនអស់គ្នាបាទណា AT 140បាទបងប្អូនណាស្រឡាញ់ពេញចិត្តបងប្អូនអាចធ្នាក់ត្រង់មកតាមនេះចាយបានណាតម្លៃតុនតុនណាបាទតម្លៃតុនតុនមែនតើលេខកូដ67បាទលេខកូដ67ណាបងប្អូនអស់នេះបាទលេខកូដ67បាទលេខកូដ67នេះបងប្អូនអស់នេះបាទបាទស្អាតបាទតោះសម្រាប់ពុកម៉ែបងប្អូនចង់បាន AT 140ណាបាទចូលស្តុកហើយយើងមានច្រើនគ្រឿងមែនតើចង់បានតម្លៃតុនតុនបងប្អូនមកតេសសាកបោះសាកបានណាបោះសាកបានមកបោះមកឆេះសាកបើកសាកខ្លួនឯងណាបងប្អូនណាបាទ K14 ណាបាទតម្លៃតែ5លានជាងទេបងប្អូនអានេះ5លានជាងមកបិឈរបាទមួយទឹកតាមួយទឹកតម្លៃ5លានជាងមកបិឈរមួយទឹកណាបងប្អូននេះមួយទឹកតាបាទពុកម៉ែបងប្អូនអស់នេះណាស្រឡាញ់ពេញចិត្ត RT 140បាទ K14 បាទបងប្អូនតំណាក់តំណងមកណាតម្លៃតុនតុនណាតម្លៃតុនតុនមែនទេណាតម្លៃតុនតុនសាហាវមែនទេណាអូខេអរគុណចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់
កុំភ្លេចជួយចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីនិងតម្លៃពិសេសបាទកុំភ្លេចជួយ Follow Page Facebook ខៃមីចាយផងបាទអរគុណច្រើនបាយ